ចង់ប្រាប់បងប្អូនថាវិឡា Queen នេះគឺនៅបូរីជិតម៉ោង598ផ្ទះនេះគឺបន្ទប់កែងបងប្អូនវិឡា Queen នេះគឺមានទំហំដីហ្នឹងគឺ18កន្លះបណ្ដោយ23បងប្អូនចំពោះទំហំផ្ទះ4 13ម៉ែត្របាទហើយចំនួនបន្ទប់គេងបងប្អូនមានចំនួន6បន្ទប់គេងបន្ទប់ទឹកចំនួន8ហើយមានផ្ទះបាយចំនួន2បងប្អូនហើយផ្ទះគាត់នេះគឺគាត់បានរៀបចំសួនចំហៀងផ្ទះបងប្អូនមុខផ្ទះនេះហើយនៅចំហៀងផ្ទះបាទគាត់បានរៀបមានដើមឈើមានកន្លែងចិញ្ចឹមត្រីបងប្អូនបាទមានដើមឈើធំធំហើយចំហៀងនេះគឺសល់ចំហៀងណាបងប្អូនបាទបាទខាងក្រោយនេះគឺមានដើមខ្នុរបាទ ចឹងខ្ញុំនឹងណែនាំបងប្អូនមកមើលទស្សនវិជ្ជាក្នុងផ្ទះទាំងអស់គ្នាបាទពេលបងប្អូនចូលមកគឺម្ចាស់គាត់បានរៀបចំសាឡុងមួយឈុតនេះបាទយ៉ាងស្អាតមែនទែនបាទជាមួយទូរទស្សន៍បាទហើយគាត់ថែមជាមួយម៉ាស៊ីនត្រជាក់បងប្អូនសាឡុងនេះគឺម្ចាស់គាត់ឲ្យ free បងប្អូនហើយម៉ាស៊ីនត្រជាក់គឺជាប់ជាមួយដំបូលបាទម៉ាស៊ីនត្រជាក់គឺជាប់មួយដំបូលហើយបងប្អូនចូលមកមានបន្ទប់គេងនៅខាងក្រោមនេះចំនួន1បងប្អូនបន្ទប់នេះចំពោះកន្លែងនេះយើងអាចចេញខាងក្រៅបានបាទខាងនេះយើងអាចចេញក្រៅបានហើយខាងក្រោមនេះគឺបន្ទប់ទឹកបងប្អូន ហើយកន្លែងនេះគឺកន្លែងញ៉ាំបាយគឺតុញ៉ាំបាយបងប្អូនហើយបងប្អូនចក្រានបាយគាត់គឺស្អាតមែនទែនអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការចង់បានផ្ទះវិឡា Queen ណាបងប្អូននៅបូរីជីបម៉ុង598ម្ចាស់គាត់លក់តម្លៃ60ម៉ឺនជាងបងប្អូនហើយក៏ផ្ទេផ្នងរឿងឲ្យបងប្អូនទៀតសម្ភារៈនៅក្នុងផ្ទះនេះគឺគាត់ផ្ដល់ជូនបងប្អូនទាំងអស់គ្នាបងប្អូនបងប្អូនតាក់ទងខ្ញុំឥឡូវនេះលេខទូរស័ព្ទ098ឬក៏061 343 393បងប្អូនសូមអរគុណ។